បាទមីមីទាំងអស់គ្នានេះគឺជាខានដែលយើងបានរើរួចហើយណាមីមីទាំងអស់គ្នាមើលឲ្យហើយបាទមីមីទាំងអស់គ្នាធំមែនតែនបាទមីមីទាំងអស់គ្នាណាបាទកម្ពស់90ណាមីមីទាំងអស់គ្នាចាក់ពីដីទៅកម្ពស់90រាប់តែយើងដាក់លេខពេញអីពេញអឺនឹងធំមែនតែនពិបាកមែនតែនមីមីទាំងអស់គ្នាអើយបាទនេះបានឃើញហើយមីមីទាំងអស់គ្នាណាបាទដឹងតាធំមែនតែនណាមីមីទាំងអស់គ្នាបាទនេះមើលហើយមីមីទាំងអស់គ្នាណាបាទធំមែនតែនបាទមីមីទាំងអស់គ្នាកម្ពស់90ណាមីមីទាំងអស់គ្នាបាទ រឹមតែរើរួចរឹមតែចាក់រួចអីរួចមីមីទាំងអស់គ្នាបាទកម្មមែនតែនបាទមីមីទាំងអស់គ្នាខានេះមិនមែនទូចទេមីមីទាំងអស់គ្នាធំមែនតែនណាមីមីទាំងអស់គ្នាបាទហើយ20ទេប៉ុន្តែកម្ពស់វាឡើង90មីមីទាំងអស់គ្នាសួស្តីមីមីទាំងអស់គ្នាបាទថ្ងៃនេះដែរតោះយើងមករើខានបែបខានដែលយើងថេពីម្សិលមិញបាទមីមីទាំងគ្នានេះគឺជាមេធីកំពុងតែចាប់ផ្ដើមរើបែបខានហើយមីមីទាំងគ្នាណាបាទនេះសកម្មភាពដែលយើងកំពុងតែរើបែបខានគឺមេហៀតកំពុងតែរើបែបខានខាងនោះបាទមីមីទាំងគ្នាណាបាទនេះយើងចាក់ពីម្សិលមិញណាយើងរើតែម្ដងបាទមីមីទាំងគ្នាបាទនេះសកម្មភាពដែលមេធីកំពុងចាប់រើបាទនេះយើងរើបានមកកណាត់ហើយមីមីទាំងគ្នាណាចាយើងរើបានមកកណាត់ហើយបាទជឿជិតរួចហើយមីមីទាំងគ្នាបាទនេះនៅសល់តែស្រីស្រីកំពុងតែចាប់ផ្ដើមបំបូលឈើបំបូលបែបឲ្យតុកដាក់ឲ្យស្រួលបូលបាទមីមីទាំងគ្នាបាទនេះសកម្មភាពដែលយើងរើបែបខានបែបអីអញ្ចឹងឯងណាមីមីទាំងគ្នាជីវិតដែលអ្នកធ្វើការសំណងមានតែប៉ុណ្្នឹងឯងមីមីទាំងគ្នាបាទរើនឹងវាយបាទរើនឹងធ្វើមីមីទាំងគ្នាបាទនេះគឺជាសកម្មភាពដែលយើងរើរួចអីអស់ហើយមីមីទាំងអស់គ្នាណាបាទនៅតែមួយសន្លឹកពីរសន្លឹកទៀតទេបានរើអស់ហើយមីមីទាំងគ្នាបាទកូននោះគឺជាប្រូធីមេធីកំពុងតែចាប់ផ្ដើមជួនបែបយកតុកដាក់តម្រៀបឲ្យស្អាតណាមីមីទាំងអស់គ្នាជាមួយនឹងស្រីស្រីបាទមីមីទាំងអស់គ្នានេះគឺជាខានដែលយើងបានរើរួចវាមានរុករាងបែបនេះបាទរាងស្អាតបន្តិចបាទមីមីទាំងអស់គ្នានេះគឺជាស្រីស្រីដែលកំពុងតែចាប់ផ្ដើមដើររើសឈើដើររើសបែបដើររើសអីយកទៅតុកដាក់ឲ្យមកកន្លែងឲ្យស្អាតបាទណារៀបរយហើយមីមីទាំងអស់គ្នាបាទនេះគឺជាដែលយើងបានកន្លែងដែលយើងធ្វើការបាទមីមីទាំងអស់គ្នាណាបាទនេះមីមីទាំងអស់គ្នាដូចជាបានឃើញអញ្ចឹងឯងបាទមីមីទាំងអស់គ្នាបាទមានសម្លេងរំខានអុយមីមីទាំងអស់គ្នាសូមអធិស្ឋានខន្តីអភ័យទោសផងបាទមីមីទាំងអស់គ្នានេះគឺជាសកម្មភាពខ្ញុំផ្ដិតរូបភាពឲ្យមីមីទាំងអស់គ្នាបានទស្សនាមើលកន្លែងដែលខ្ញុំធ្វើការបន្តិចបន្តួចប៉ុណ្្នឹងឯងមីមីទាំងអស់គ្នាបាទមីមីទាំងអស់គ្នាមើលដល់ត្រឹមហ្នឹងហើយមីមីទាំងអស់គ្នាកុំភ្លេចជួយ like ជួយ share និង comment ឲ្យខ្ញុំអ្នកមួយផងបាទមីមីទាំងអស់គ្នាណាបាទនេះគឺជាសកម្មភាពដែលស្រីស្រីកំពុងតែចាប់ផ្ដើមប្រមូលបែបប្រមូលពុំឲ្យតុកដាក់មួយដប់មួយកន្លែងឲ្យវាស្អាតរៀបរយមីមីទាំងអស់គ្នាបាទនោះគឺជាមេហាបាទមីមីទាំងអស់គ្នាណាកំពុងតែចាប់ផ្ដើមយើងរៀបតុកដាក់ឲ្យស្អាតបាទបាទនោះមេធីកំពុងតែចាប់ផ្ដើមប្រមូលតុកវល់អីហើយមីមីទាំងអស់គ្នាបាទបន្ទាប់ពីយើងប្រមូលតុកឲ្យស្អាតអញ្ចឹងហើយក៏យើងធ្វើការស្រួលដែរណាមីមីទាំងអស់គ្នាកន្លែងយើងធ្វើការក៏ស្រួលយើងដាក់ក៏ស្រួលមីមីទាំងអស់គ្នាក៏មកឲ្យមានសាក់ប្រសាចនិយាយលញ៉ៃកន្លែងដែលយើងធ្វើការណាមីមីទាំងអស់គ្នាបាទវីដេអូក៏ដូចជាមានតាប៉ុណ្្នឹងឯងដែរមេមេទាំងអស់គ្នាដែលមេមេទាំងអស់គ្នាកុំភ្លេចជួយ like ជួយ share អ្នកមួយផងបាទ។